ចាទស្សនវិកជនជាទីមេត្រីអាញាធនីប្រទេសអូស្ត្រាលីបានប្រមានទៅកាន់ប្រជាពលរដ្ឋរបស់ខ្លួនឲ្យត្រៀមខ្លួននៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ជាពិសេសវីរុសបំផ្លាញខ្លួន កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ